មួយនឹងព្រះពុទ្ធអង្គអីអីហ្នឹង ដែលមានព្រាមទៅថាព្រះអង្គសោយលិនឆ្អាបអីអីចឹងទៅ បានព្រះអង្គប្រកាសក្នុងអាមគន្តសោតហ្នឹង ក្លិនឆ្អាបទៅនៅលើកិលេសអីខ្លះស្អីខ្លះស្អីខ្លះហ្នឹង ឲ្យព្រាមហ្នឹងបានដឹងចឹង។ ចឹងគឺមនុស្សយើងវាមានចាំបាច់ប្រព្រឹត្តនៅបញ្ញវរាអីណាមួយទៅអាចរស់បានហ្នឹងឯង គឺវាចាកហើយរស់នៅយ៉ាងថ្លៃថ្នូរយ៉ាងល្អនៅក្នុងសិលនឹងទៅទៀត ប៉ុន្តែដោយសារថាអាសុកបាំងទុកហ្នឹង ចង់និយាយកន្លែងហ្នឹងណា ហ្នឹងឯង វាទៅជាភ្លើតភ្លើនទៅ ទៅចូលទៅហ្នឹងឯង ទឹកបរិសុទ្ធមានហើយនេះហ្នឹងឯង មុំរស់ហើយហ្នឹងអីទៅ គ្រឿងញៀនគ្រឿងសវឹងអីណាយណី មើលមើលអាហ្នឹងមកពីសុកបាំងទុក វាឃើញថាវាមានសេចក្តីសុខប៉ុណ្ណឹងអញ្ចឹងទៅ វាអត់បានចងចាំទុកអាសេចក្តីទុកដែលក្រៃលែង ឲ្យតែបានសុខប៉ុណ្ណឹងហ្នឹង អអប្រគុណប៉ុនហើយ ឲ្យតែបានសុខប៉ុណ្ណឹងហ្នឹង មិនបាច់ចាំរស់សុខស្រួលជាងនឹងអីទេ អាហ្នឹងឯង។ ប៉ុន្តែវាភ្លេចទុកហើយ វាអត់បានកំណត់ដឹងទុកវត្តសង្សារនេះ ដែលព្រះអង្គសម្ដែងថា បើបានរួចផុតចាក់ទុកដោយការចាក់ដោយលំពេង មួយថ្ងៃ300លំពេង អស់100ឆ្នាំនេះ អានឹងឲ្យគេចាក់ទៅណាហ្នឹងឯង។ មើលមើល ព្រោះរឿងវត្តសង្សារហ្នឹងមិនចាំបាច់និយាយបូកសរុបច្រើនជាតិទេ គ្រាន់តែនៅក្នុងនរកមួយជាតិ ដូចជាព្រះទេវទត្តអីហ្នឹង វាលើសអំពីអាមួយថ្ងៃ300លំពេង អស់100ឆ្នាំនឹងទៅទៀតហើយ ចុះវាមិនមែនមានតែនរកមួយជាតិហ្នឹងឯណា ទុកក្នុងវត្តដាក់ហ្នឹងហើយ។ បើបានរួចផុតចាក់ទុកដោយមានពិធីចាក់ដោយលំពេងអញ្ចឹង អ្នកទាំងឡាយទៅឲ្យគេចាក់ទៅទៅទៅហ្នឹងឯង ប៉ុន្តែវាអត់មាន វាអត់មានវិធីឲ្យរួចផុតចាក់ទុកអញ្ចឹង។ អញ្ចឹងមានតែអ្នកទាំងឡាយប្រឹងប្រែងជាយាមដោយសេចក្តីអត់ធន់ក្នុងការដែលប្រព្រឹត្តព្រះមច្ចរិយធัว ដើម្បីត្រាស់ដឹងអរិយសច្ចធัวនឹងឯងហ្នឹងឯង។ អញ្ចឹងគឺព្រះអង្គសម្ដែងកុំឲ្យយើងរំអួយ គ្រាន់តែទុកលំបាកអីតិចបន្តួចហ្នឹង វាដូចយ៉ាប់ណាស់ លំបាកណាស់ រស់សុខរស់សនុករស់ស្រួលអីអីហ្នឹង បានសុខប៉ុណ្ណឹងហើយ ហើយមិនមិនមិនល្មមទេ ហ្នឹងមកពីភ្លេចទុកទេហ្នឹងឯង មកពីភ្លេចទុកទេ ហើយក៏ទៅរកខ្សែផ្សោយកាមគុណអីអី ប្រមាថធ្វេសប្រហែស បណ្ដែតបណ្ដោយពេលវេលាក្នុងការប្រព្រឹត្តព្រះមច្ចរិយធัวហ្នឹងឲ្យអស់ទៅហ្នឹងហើយ។ រឿងអីតិចតួចហ្នឹងទទួលមិនបានទេ ទ្រាំមិនបានទេ អត់លៀបអត់យោ គេស្ដីគេថាគេនិន្ទាតិចតួចហ្នឹង ធ្វើឯងគ្រាន់បើហើយហ្នឹងឯង មិនអាចអត់ធន់បាន មិនអាចទទួលយកបានទេ ហើយទុកស្អីប៉ុណ្ណឹងនោះ មានដូចជាការត្រូវដោយលំពេងអីណា មកលំពេងពីរលំពេងអីមិនដល់ប៉ុណ្ណឹងទេ ហើយភ័យក្នុងវត្តដាក់ណាដែលវាក្រៃលែងណាស់ ដូច្នេះអត់ធន់ទទួលចំពោះអនិច្ចារម្មណ៍ផ្សេងផ្សេងប៉ុណ្ណឹងទៅ។ បើក្តីអត់ធន់ហ្នឹង មិនមែនយើងអត់ធន់អត់ប្រយោជន៍ទៅឈួរហាលថ្ងៃទៅធ្វើខ្លួនឲ្យទុកលំបាកអីទេ អត់ធន់នេះគឺអត់ធន់រក្សាចិត្តកុំឲ្យអកុសលធម៌វាងើបមកទេតា កុំឲ្យវាងើបមកប្រកាន់ខ្លួន ហើយបន្ទុះតោះអីឆ្លោះប្រកែកអីជាមួយអ្នកដតី ត្រូវនិយាយអីក៏មើលចិត្តឲ្យបានស្រួលចឹងទៅ គឺរក្សាចិត្តនឹងឯង។ នៅក្នុងសេចក្តីដែលថារឿងកើតមកជាមនុស្សអត់បានស្លាប់នៅរស់ ក៏វានៅក្នុងវិបាករបស់កម្ម វាមិនមែនថាបាននៅរស់ហើយស្រេចតែនៅលើយើងចង់បានអីបាននឹង ទៀមទាអីបាននឹង វាមិនមែនទេណា ក៏វានៅតែក្នុងវិបាករបស់កម្មអញ្ចឹងពិតមែន តែវាមិនបានស្លាប់ តែវានៅលឺនៅឃើញនៅដឹងក្លិនដឹងរសដឹងផតថាពៈអីអីហ្នឹង វាជា វិបាកកម្មហ្នឹងកុសលវិបាកខ្លះអកុសលវិបាកខ្លះអញ្ចឹងមិនចេះតែនៅលើយើងចង់បានអត្ថារម្មណ៍អីទៅទេយើងមានបញ្ញាសិក្សាឲ្យចេះដឹងពីការពិតនៃជីវិតមានកុសលវិបាកមានអកុសលវិបាកអញ្ចឹងទៅបានយើងឃើញសព្វេធម្មេអនត្តាហ្នឹងមិននៅលើយើងចេះតែទៀមទាឬក៏បង្កប់វិជាអីវានៅលើបច្ច័យទេតើអាហ្នឹងវាបានជាការសិក្សាហ្នឹងឯងមនុស្សយើងនៅក្នុងចម្ពូទ្វីបនេះណាប៉ុន្តែប្រសើរជាងមនុស្សក្នុងឧត្តរករទ្វីបទៅប្រសើរជាងឋានទេវតាក្នុងឋានតាវតឹងហ្នឹងដោយសុរាដោយសតិមន្តោដោយអធិព្រះមច្ចរិយវាសោណាក្នុងអង្គត្រនិកាយនវកនិបាតឋានសោតចឹងកណាមើលក្នុងសត្តាវាសវៈណាសត្តាសត្តាវាសត្តាវាសវៈហើយប្រសូតទី1ហ្នឹងណាឋានសោតហ្នឹងឯងព្រះអង្គសម្ដែងនៅឯឧត្តរករទ្វីបហ្នឹងវាមានណាអមមេវាមានអបរិកហាហ្នឹងឯងហើយវាមានអាយុទៀងទាត់នេះណានិយតាយុកៈហើយនឹងវិសេសភុណោនោះផងដែរនៅក្នុងចំណុចទី3ហ្នឹងគឺវាប្រសើរជាងប្រសើរជាងទេវតាឋានតាវតឹងទៀតនឹងពុទ្ធិកាក្នុងប្រសូតហ្នឹងហើយប្រសើរជាងមនុស្សក្នុងចម្ពូទ្វីបហ្នឹងវាមិនមែនចេះតែប្រសើរទៅគ្រប់រឿងអីទេហើយក៏វាមិនសំខាន់អីដូចនៅក្នុងចម្ពូទ្វីបទេគ្រាន់តែថាអមមេហ្នឹងប្រែទៅថាវាអត់មានប្រកម្មថានោះជារបស់យើងហ្នឹងវាអដ្ឋអដ្ឋាលោកយល់ថាអត់មានទុកអត់មានទុកព្រោះសេចក្តីប្រកម្មហ្នឹងហ្នឹងឯងប៉ុន្តែវាមិនមានសមុឆេតបហានអីទេណាហ្នឹងឯងអត់មានអរិយមគ្គអីសមុឆេតអីនៅឧត្តរករទ្វីបហ្នឹងទេវាគ្រាន់តែថានៅក្នុងស្រុកហ្នឹងមានសិល5ណាទូទៅចឹងទៅដល់ចឹងទៅវាអត់មានការហួងហែងនឹងថាគេយករបស់យើងអីអីដោយអត្តនេទានឬក៏ថាគេមកប្រព្រឹត្តកាមេសមិច្ឆាចារអីណាក្នុងរឿងភរិយាស្វាមីអីអីកូនចៅអីហ្នឹងវាអត់មានរឿងហ្នឹងអញ្ចឹងទៅវាសមក្នុងចិត្តទៅវាអត់មានអាការហួងហែងហ្នឹងអបរិកហាហ្នឹងហើយណាមួយនិយតាយុកៈហ្នឹងគឺអាយុទៀងទាត់1000ឆ្នាំស្មើគ្នាអញ្ចឹងហ្នឹងឯងហើយនឹងវាមានវិសេសភុណោណាកំណើតហ្នឹងក៏វាពិសេសគឺថាកើតនៅក្នុងទេវលោកចឹងទៅបន្ទាប់ពីស្លាប់ទៅក្នុងមនុស្សឧត្តរករទ្វីបហ្នឹងវាមាន3មុខហ្នឹងមានអមមេអបរិកហាហើយនឹងអាយុនេះអាយុរួមជាមួយនឹងកំណើតដែលស្លាប់ពីមនុស្សក្នុងឧត្តរករទ្វីបហ្នឹងទៅអាហ្នឹងនៅក្នុងទី3ជាមួយគ្នាហ្នឹងនិយតាយុកៈហើយនឹងសេសភុណោហ្នឹងនេះវាប្រសើរអញ្ចឹងជាងទេវតាក្នុងឋានតាវតឹងទៀតព្រោះទេវតាឋានតាវតឹងវាមានអាមេនេះនោះបោះអញហើយប្រកាន់ហួងហែងអីមានទៀតហ្នឹងឯងឆ្លោះប្រកែកអីក៏មានដដើមទេពធីតាគ្នាអីចឹងទៅក៏មានហ្នឹងឯងអាហ្នឹងគឺមនុស្សឧត្តររទ្វីបប្រសើរជាងឋានតាវតឹងរឿងហ្នឹងកណាហើយឋានតាវតឹងនោះប្រសើរជាងមនុស្សក្នុងឧត្តរករទ្វីបហើយនឹងមនុស្សជពូទ្វីបហ្នឹងដោយធัว3ដែរព្រះអង្គសម្ដែងតពេនៈអាយុណាតពេនៈវណ្ណេនៈតពេនៈសុខេនៈហ្នឹង គឺអាយុទេពវណ្ណៈទេពសុខៈទេពហ្នឹងហ្នឹងឯងប៉ុន្តែណែមនុស្សក្នុងចម្ពូទ្វីបនេះប្រសើរជាងមនុស្សក្នុងឧត្តររតទ្វីបប្រសើរជាងទេវតាឋានតាវតឹងទៀតប្រសើរជាងថា3មុខហ្នឹងគឺថាព្រះអង្គលើកទី3ដងបាននៅក្នុងនិវកនិបាតហ្នឹងហើយគឺសត្វតែប្រសើរជាងឋាន2ទៀតកណា3មុខហ្នឹងដែលមានក្នុងឧត្តរករតទ្វីបប្រសើរជាងទេវតាតាវតឹងនិងមនុស្សក្នុងចម្ពូទ្វីបចឹងទៅហើយទេវតាឋានតាវតឹងអាយុវណ្ណៈសុខៈទេពហ្នឹងវាប្រសើរជាងមនុស្សឧត្តរករតទ្វីបពូទ្វីបទៅតែមនុស្សជាពូទ្វីបហ្នឹងវាប្រសើរជាងមនុស្សក្នុងឧត្តរករតទ្វីបនិងទេវតាឋានតាវតឹងហ្នឹងដោយសុរាកណាសុរានេះគឺសេចក្តីឃ្លាវខ្លាមិនប្រសើរត្រង់ដែលថាបរិភោគស្រាអានឹងមិនរាប់ថាប្រសើរទេព្រោះព្រះអង្គសម្ដែងគោលធัวលក្ខណៈរបស់ធัวត្រង់ដែលថាប្រសើរពិសេសសម្រាប់មនុស្សក្នុងពូទ្វីបនេះគឺពួកធัวដែលជាគុណណាហ្នឹងឯងហើយពេលយើងនិយាយប្រសើរយើងក៏ស្ដាប់យល់ន័យបានហើយគឺថាវាមិនមែនគ្រាន់តែថាក្រន់បើក្រៃលែងវាមានបាបក្រៃលែងដែរហ្នឹងឯងក្នុងទុកទោសក្រៃលែងអីចឹងដែរតែក្នុងទីនេះគឺថាវាល្អផ្នែកខាងគុណវារួមជាមួយនឹងសតិមន្តោរួមជាមួយគ្នានឹងអធិព្រះមច្ចរិយវាសោហ្នឹងឯងគឺព្រះមច្ចរិយៈហ្នឹងប្រកបដោយអង្គ8ព្រះអត្ថាបញ្យលហើយស្មារតីតេតួងទៅនឹងការដែលនៅនឹងចម្ពូទ្វីបនេះមានសុខមានទុក្ខដល់ចឹងទៅធ្វើឲ្យមនុស្សមានការពិចារណាប្រៀបផ្ទឹមគ្នាទៅគឺមានស្មារតីមាំទាំហ្នឹងហើយដូចជានៅទេវលោកអីចឹងទៅមានសេចក្តីសុខក្រៃលែងចឹងទៅបិទបាំងសេចក្តីទុក្ខនឹងវាបាំងចឹងទៅវាមិនមានសតិមមតំអីដូចជាមនុស្សក្នុងចម្ពូទ្វីបទេហើយឬដូចនរកអីចឹងនោះមានតែសេចក្តីទុក្ខក្រៃលែងតែមួយយ៉ាងចឹងទៅដូច្នេះវាក៏មិនអាចបាននៅសតិមមតំដែរហ្នឹងដែលព្រះអត្ថកថាលោកបញ្យល់សេចក្តីហ្នឹងហើយចំណែកមនុស្សក្នុងចម្ពូទ្វីបយើងនេះគឺថាមានសុខមានទុក្ខហើយវាមិនមែនគ្រាន់តែសុខទុក្ខនឹងធ្វើឲ្យមានសតិទេវាទាក់ទងនឹងការដែលយើងនេះមានព្រះពុទ្ធមានព្រះវិជ័យកពុទ្ធមានអរិយសាវកពុទ្ធមានបត្រៃបីដកមានព្រះសង្ឃថែរក្សាព្រះសាសនាហើយប្រតិបត្តិជាអង្គគំរូចឹងមកយើងបានខ្សែគប់យើងបានបូជាចឹងទៅវាជាឧបការៈជាបច្ច័យនៃការមានស្មារតីហ្នឹងហើយមានសុខមានទុក្ខសម្រាប់ឲ្យយើងបានពិចារណាទៅដល់សេចក្តីទាំងអស់ហ្នឹងមានហេតុមានបច្ច័យនៃសុខនិងទុក្ខហ្នឹងចឹងទៅស្មារតីក៏តាំងមាំទៅអញ្ចឹងគឺថាការដែលពោលពីរឿងប្រសើរហ្នឹងវាទាក់ទងទៅនឹងគុណធម៌ហ្នឹងឯងអញ្ចឹងសុរានេះសេចក្តីឃ្លាវខ្លានេះវាទាក់ទងទៅនឹងកុសលឆន្ទៈកណាហើយដូចតែព្រះអង្គសម្ដែងបញ្ញញ្ជេបរិសោកយរាកយរាថេណាំងបណបណាំង តាមហិឆន្ទាំងកយរាថៈសុខោបញ្ញាសោចយោហ្នឹងគឺថាតាមហិឆន្ទាំងកយរាថៈបាបទី3ហ្នឹងគឺថាធ្វើអីធ្វើដោយពេញចិត្តហ្នឹងឯងដល់ទៅណែមានកុសលឆន្ទៈនេះឯងដែលជាអង្គនៃការចុះកម្មសមត្ថនិយមធัวក្នុងភាពពាគមโนធម្មាណាក្នុងគម្ពីរបកលាបញ្ញត្តិហ្នឹងបុគ្គលដែលគួរចុះកម្មសមត្ថនិយមធัวដែលថាបុគ្គលមានភពហ្នឹងគឺគួរសម្រេចមគ្គផលហ្នឹងមានកុសលឆន្ទៈនេះមួយផងកណា ណាគឺដែលពធព្រះអត្ថកថារៀបរាប់ផុតអំពីអន្តរាយកធัวគឺថាអត់មានកម្មន្តរាយកធัวអត់មានកិលេសន្តរាយកធัวអត់មានវិបាកន្តរាយកធัวហ្នឹងឯង។